ដល់កាត់ព្រៃអូ my god ផ្លែស្អីគេហ្នឹងវ៉ា so nice wow ផ្លែទាំងខ្ញុំទាំងខ្ញុំវ៉ាសក៏តែអ្នកភូមិនៅលើកោះគុំខ្មៅអូយខ្ញុំទៅណែតតអូនេះទៅទីនេះដែលគាត់រកបង្គាក្តាមវ៉ាវបាត់អស់នេះជាក្តារព្រៃចាមកស្រីព្រៃឈើតែម្ដងว้าวสเปรย์อ่ะโอ้นี่มาโชว์กันเลยครับสะอาดปะจิ